រលានយន្តហោះភ្នំពេញបំពាក់បរិការបច្ចេកទេសទំនើបថ្មីដែលជួយកាត់បន្ថយការបញ្ចេញឧស្ម័នពុល ជាមួយនឹងគោលដៅคลายជាអាកាសយានដ្ឋានបៃតងប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីពេលថ្មីៗនេះបានដំឡើងគ្រឿងបរិក្ខារបច្ចេកវិទ្យាទំនើបថ្មីពីប្រព័ន្ធគឺប្រព័ន្ធ ប្រព័ន្ធថ្មីនឹងត្រូវបង្កប់នៅក្រមស្ពានដែលភ្ជាប់ពីច្រកទ្វារទៅយន្តហោះដោយការប្រើប្រាស់អាកាសនីនិងម៉ាស៊ីនត្រជាក់គ្រប់យ៉ាងគឺចេញពីប្រលានផ្ទាល់តែម្ដងការបំពាក់បច្ចេកវិទ្យាថ្មីនេះបង្ហាញពីការបញ្ញាចិត្តខ្ពស់របស់ក្រុមហ៊ុន YC ក្នុងការការពារបរិស្ថានដែលតែងតែជាគោលដៅចម្បងរបស់ក្រុមហ៊ុនជាក់ស្ដែងអាកាសយានដ្ឋានអន្តរជាតិទាំង3នៅប្រទេសកម្ពុជា ពីខែតុលាឆ្នាំមុនបានរំកិលខ្លួនទៅជាប្រលានយន្តហោះបៃតងកម្រិតទី2ក្នុងកម្មវិធីចាត់លំដាប់ការកាត់បន្ថយការបំភាយផ្សែងកាបូននៅប្រលានយន្តហោះជុំវិញពិភពលោកឬ Airport Carbon Accreditation Program របស់ក្រុមប្រឹក្សាអាកាសយានដ្ឋានអន្តរជាតិ ACI កម្មវិធីនេះគឺកម្មវិធីចាត់លំដាប់ប្រលានយន្តហោះជុំវិញពិភពលោកទាក់ទិននឹងការបញ្ចេញឧស្ម័នកាបូនិច